សញ្ញាអីខ្លះទៅដែលប៉ាម៉ាក់គួរចាប់អារម្មណ៍នៅក្នុងករណីដែលយើងសង្ស័យថាកូនយើងអាចមានជំងឺគ្រុនឈាមជាធម្មតានៅក្នុងក្មេងដែលមានជំងឺគ្រុនឈាមមានសញ្ញាសំខាន់មួយគឺគាត់ក្តៅខ្លួនដែលអាការៈក្តៅខ្លួនហ្នឹងគឺមានចន្លោះពី2ទៅ7ថ្ងៃបន្ទាប់មកទៀតលក្ខខណ្ឌពិសេសមួយទៀតគឺក្តៅខ្លួនហ្នឹងវាអត់ឆ្លើយតបជាមួយនឹងថ្នាំប៉ារ៉ាសេតាមុលបញ្ចុះកម្ដៅទេបើណាពួកបីយើងបញ្ច្រកគាត់ក៏គាត់កម្ដៅគាត់មិនចុះមកដល់ធម្មតាបានដែរទី2គឺអាការៈឈឺសាច់ដុំឈឺសន្លាក់ឬក៏ឈឺប្រឡោះភ្នែកអីជាដើមហើយក៏គេអាចសង្កេតឃើញដែរគឺមុខគាត់ឡើងក្រហមនិងមានអាការៈចុកពោះដោយសារគាត់មានរីកថ្លើមអញ្ចឹងបើក្នុងករណីប៉ាម៉ាក់សង្កេតឃើញថាកូនមានក្តៅខ្លួនខ្លាំងអត់សូវឆ្លើយតបជាមួយថ្នាំបញ្ចុះកម្ដៅអាហ្នឹងត្រូវប្រយ័ត្នប្រយែងថាកូនយើងអាចមានជំងឺគ្រុនឈាមហើយអញ្ចឹងក៏ត្រូវនាំគាត់ទៅជួបពិគ្រោះមួយគ្រូពេទ្យឲ្យបានត្រឹមត្រូវមុននឹងយើងសម្រេចចិត្តប្រើប្រាស់ថ្នាំណាមួយដែលបើមិនអញ្ចឹងទេគឺយើងចង់ប្រើថ្នាំដើម្បីជួយគាត់ប៉ុន្តែអាចធ្វើឲ្យអាការៈគ្រុនឈាមកាន់តែធ្ងន់ធ្ងរទៀតក៏មានដែរ